បាទប្រិមត្តជនជាទីគោរពមកជួបគ្នាជាបន្តទៀតនៅក្នុងវគ្គចុងក្រោយនេះសាររឿងរ៉ាវពាក់ព័ន្ធទៅនឹងកីឡាបាល់ទាត់គួរចាប់អារម្មណ៍ជាបន្តទៀតដើម្បីជម្រាបជូនបាទហើយដំបូងគេនៅក្នុងវគ្គបង្ហើយនេះពាក់ព័ន្ធទៅនឹងគ្រីស្ទីណូរ៉ូណាល់ដូបាទគ្រីស្ទីណូរ៉ូណាល់ដូជាខ្សែប្រយុទ្ធដ៏អស្ចារ្យបំផុតម្នាក់ក្នុងប្រវត្តិសាស្ត្របាទហើយបច្ចុប្បន្នហ្នឹងវ័យក៏ជ្រេដែរហើយបាទ35ឆ្នាំហើយហើយអញ្ចឹងក៏មានការលើកឡើងថាប្រហែលជាជួយព័រទុយហ្គាល់ក្នុងព្រឹត្តិការណ៍ FIFA World Cup 2022បាទ2ឆ្នាំខាងមុខនៅប្រទេសកាតាក្នុងទ្វីបអាស៊ីយើងហើយប្រហែលជារ៉ូណាល់ដូអាចសម្រេចចិត្តចូលនៅវត្តឈូសស្បែកជើងអីចឹងទៅតែយ៉ាងណាក៏ដោយមិនទាន់ដឹងថាយ៉ាងម៉េចទេកន្លងមកគ្រីស្ទីណូរ៉ូណាល់ដូបាននិយាយថាចង់លេងបាទដល់អាយុលើស40ទៅទៀតនោះបាទប៉ុន្តែអាស្រ័យលើរាងកាយជាក់ស្ដែងនៅពេលនោះថាតើអំណោយផលដល់ការលេងនៅក្នុងកម្រិតខ្ពស់បំផុតនេះតទៅទៀតដែរឬក៏យ៉ាងណាបាទប៉ុន្តែមានដំណឹងមួយថាកម្ពុជាខ្សែប្រយុទ្ធដែលកំពុងតែលេងឲ្យយូវិនទូសក្នុងប្រទេសអ៊ីតាលីរូបនេះបានចាយលុយ8លានដុល្លារបាទដើម្បីទិញដីបាទមួយហិកតានៅបាទដើម្បីត្រៀមបាទក្នុងការចូលនិវត្តន៍ពីបាល់ទាត់ទៅបាទទៅរស់នៅហើយនឹងលំហែនៅទីនោះបាទការទិញដីនេះគឺដើម្បីសាងសង់ភូមិគ្រឹះដ៏ប្រណិតតែម្ដងបាទសម្រាប់វិលីចូលនិវត្តន៍ពីអាជីពជាកីឡាកររបស់គ្រីស្ទីណូរ៉ូណាល់ដូបាទពេលវេលាសម្រាប់រ៉ូណាល់ដូបាទជាមិនសល់ច្រើនទេព្រោះឥឡូវគាត់វ័យ35ឆ្នាំហើយបាទអញ្ចឹងការត្រៀមលក្ខណៈនេះគឺដើម្បីជីវិតបន្ទាប់ពីអាជីពជាកីឡាករបាល់ទាត់ប្រកបទៅបាទរ៉ូណាល់ដូថ្ងៃនេះក៏មិនត្រឹមតែជាកីឡាករម្នាក់ដែលជោគជ័យក្នុងវិស័យបាល់ទាត់ទេតែក៏បាទជាម្ចាស់ចំនួនជាច្រើនផងដែរដូចជាមានសន្តាគារមានក្រុមហ៊ុនផលិតផលផ្សេងៗមួយចំនួនទៀតបាទហើយថ្មីថ្មីនេះបាទមានអ្នកប្រាប់ឲ្យដឹងថាបាទដីមួយកន្លែងត្រូវបានធ្វើលំងព័ទ្ធជុំជិតបាទទំហំ1ហិកតាបាទឬក៏10000ម៉ែត្រការ៉េហ្នឹងនៅក្បែរមហាសមុទ្រអាត្លង់តិចគឺជាដីរបស់គ្រីស្ទីណូរ៉ូណាល់ដូបាទគឺនៅលើកោះនៅកណ្ដាលតំបន់ទីផ្សារហើយនឹងមានឆ្នេរខ្សាច់ដ៏ស្រស់ស្អាតបាទពលរដ្ឋនៅទីនោះបាននិយាយថាតំបន់ដ៏ធំត្រូវបានព័ទ្ធលំងជុំជិតនេះត្រូវបានទិញដោយរ៉ូណាល់ដូហើយពួកគេឮថារ៉ូណាល់ដូនឹងមករស់នៅទីនេះបន្ទាប់ពីចូលនិវត្តន៍ពីកីឡាករបាល់ទាត់អាជីពបាទហើយពួកគាត់និយាយថាសប្បាយចិត្តណាស់បើសិនបើវ័យកាលឡើងមែនបាទសម្រាប់ការទិញបាទដីដ៏ធំនេះសម្រាប់សាងសង់ភូមិគ្រឹះនឹងត្រូវបានបាទបង្ហាញថារ៉ូណាល់ដូបាទមានទំនោរចង់ទៅរស់នៅប្រទេសកំណើតនៅព័រទុយហ្គាល់វិញបាទក្រោយចូលនិវត្តន៍ពីបាល់ទាត់បាទប្រិមត្តជនជាទីគោរពពាក់ព័ន្ធទៅនឹងរឿងរ៉ាវសម្ងាត់មួយដែរដែលទើបតែត្រូវបានបង្ហាញថ្មីថ្មីនេះបាទពាក់ព័ន្ធទៅនឹង